ទស្សនិកជនជាទីមេត្រីនៅក្នុងកិច្ចសម្ណែសម្ណាលដែលធ្វើឡើងនៅភូមិក្រាំងស្បូវឃុំព្រះពុទ្ធស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនាព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានអះអាងថាប្រាក់ឈ្នួលនៃវិស័យកាត់ដេរនៅក្នុងប្រទេសកម្ពុជាច្រើនជាងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ខណៈដែលនៅក្នុងឆ្នាំ2019កម្មករកម្មការនីនឹងទទួលបានប្រាក់ឈ្នួលចំនួន$182នៅក្នុងមួយខែពីលើវេទិកាក្នុងការបន្តជួបសម្ដែងសម្ណាលជាមួយគណៈកម្មការកម្មការនីប្រមាណ 17,000 នាក់មកពីរោងចក្រសហគ្រាសចំនួន12នៅក្នុងខេត្តកណ្ដាលនាព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអះអាងថាប្រាក់ឈ្នួលក្នុងវិស័យកាត់ដេរនៅក្នុងប្រទេសកម្ពុជាច្រើនជាងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ខណៈនៅឆ្នាំ2019គណៈកម្មការកម្មការនីនៅទទួលបានប្រាក់ឈ្នួល$182ក្នុងមួយខែក្នុងកិច្ចសម្ដែងសម្ណាលដែលធ្វើឡើងនៅភូមិក្រាំងស្បូវឃុំព្រះពុទ្ធស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលសម្ដេចប្រមុខនៃរាជរដ្ឋាភិបាលដែលកំពុងតែយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើវិស័យឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនេះក៏បានគូបញ្ជាក់ថារាជរដ្ឋាភិបាលចង់ឲ្យប្រាក់ឈ្នួលកម្មករកម្មការិនីកើនលើសពី$182ឡើងដល់ជាង$200ខណៈរាជរដ្ឋាភិបាលត្រូវគិតគូរគ្រប់កត្តាទាំងអស់សម្ដេចតេជោហ៊ុនសែនមានប្រសាសន៍យ៉ាងដូចនេះថាតើយើងត្រូវដោះស្រាយបញ្ហានេះរបៀបណាដើម្បីរក្សាទុកនិងភាពតាក់ទាញសម្រាប់ការវិនិយោគនៅក្នុងប្រទេសរបស់យើងប្រសិនបើយើងទៀមទាទៅប្រាក់ខែខ្ពស់ដោយមិនគិតទៅដល់ស្ថានភាពរួមនៃការប្រកួតប្រជែងយើងពិតជាបាត់បង់ទាំងស្រុងតែម្ដងបាត់បង់ទាំងស្រុងដូច្នេះវាមានការចាំបាច់ដើម្បីនឹងធ្វើការសម្របសម្រួលគ្នារវាងផលប្រយោជន៍សម្រាប់អ្នកវាតាក់ទងជាមួយនឹងទីផ្សារដែលទទួលទិញពីយើងនោះតម្លៃរបស់គេជួនកាលបើគេមិនអាចងំខោអាវចេញពីផលិតផលចេញពីប្រទេសយើងហើយទៅលក់ខាតសម្រាប់ប្រទេសគេទេអ្នកដែលបញ្ជាទិញគេត្រូវបញ្ជាទិញយ៉ាងម៉េចឲ្យថោកល្មមនៅពីទីនេះហើយទៅលក់ក្នុងតម្លៃថោកល្មមនៅប្រទេសគេទទួលផលចំណេញក្នុងកម្រិតណាមួយបើសិនបើថ្លៃរបស់យើងខ្ពស់ជាងតម្លៃដែលគេលក់ចេញនៅក្នុងប្រទេសរបស់គេគេមិនទិញរបស់យើងទេគេរត់ទៅទិញនៅប្រទេសដែលមានតម្លៃថោកជាងយើងហើយតម្លៃថោកជាងយើងនោះគេបានមកពីអីគេបានមកពីការរួមផ្សំគ្នាក្នុងនឹងមួយផ្នែកគឺតម្លៃតាក់ទងទៅនឹងតម្លៃកម្មករនេះឯងសូមបញ្ជាក់បន្តិចថាបើនិយាយពីវិនិយោគិនរបស់ជប៉ុនវិនិយោគិនរបស់ជប៉ុនចាប់អារម្មណ៍មុននឹងមកវិនិយោគហើយមកស្វែងរកនៅគេហៅថាឱកាសវិនិយោគនៅកម្ពុជាចំណុចដែលគេព្រួយបារម្ភគឺមានទី1តម្លៃពលកម្មតម្លៃពលកម្មទី2គឺការគុតគួងអគិសនីនឹងតែ2នេះទេប៉ុន្តែក៏នៅមានចំណុចទី3ដែរតាក់ទងទាំងធនធានមនុស្សនិងធនធានបច្ចេកទេសដែលយើងត្រូវគុតគួងឲ្យពួកគេឲ្យគេទាំងអស់នេះគឺជាចំណុចដែលពូចាប់ផ្ដើមក្រន់តែបញ្ជាក់ជូន
ចំពោះគណៈកម្មការនីរបស់យើងអំពីការកើនឡើងការយកចិត្តទុកដាក់ដើម្បីដោះស្រាយបញ្ហាហើយដើម្បីឲ្យក្មួយទទួលបានប្រាក់បៀវត្សរ៍និយាយដំបូងរឿងនិយាយឲ្យចំនៅកន្លែងនេះសិនតកតងនឹងប្រាក់បៀវត្សរ៍រាជរដ្ឋាភិបាលត្រូវគិតគូរគ្រប់កត្តាទាំងអស់ដើម្បីយកមកគុណគូជាមួយគ្នាជាមួយតួអង្គដែលមានការពាក់ព័ន្ធតើកម្រិតប៉ុណ្ណាដែលយើងអាចទទួលយកបានទាំងកម្មករក៏ត្រូវមានការងារធ្វើនិងមានប្រាក់ចំណូលទាំងម្ចាស់រោងចក្រក៏មានប្រាក់ចំណេញហើយរាជរដ្ឋាភិបាលមានពេលខ្លះ2ឆ្នាំរួចមកនេះរាជរដ្ឋាភិបាលត្រូវធ្វើសម្បទានដើម្បីឆ្លើយតបទៅសម្រាប់ឲ្យកម្មករនេះរបស់យើងដូចជាឆ្នាំកន្លងទៅនេះដើម្បីឲ្យក្មួយបានទទួលដល់170ដុល្លារតើរាជរដ្ឋាភិបាលត្រូវធ្វើអ្វីនោះយើងត្រូវខាតបង់ប្រមាណជា40លានដុល្លារជាង40លានដុល្លារដែលបានមកពីការពុនកាត់ទុកមកខាងទៀតគឺកម្រៃជើងសារសម្រាប់ការនាំចេញអញ្ចឹងគឺរដ្ឋាភិបាលត្រូវបាត់បង់ថវិកាចំនួនជាង40លានដុល្លារសហរដ្ឋអាមេរិកដើម្បីឲ្យម្ចាស់រោងចក្រកុំឲ្យម្ចាស់រោងចក្រធួនធ្ងរពេកព្រោះម្ចាស់រោងចក្រត្រូវរែកពុនមកខាងគឺត្រូវដំឡើងបៀវត្តឲ្យកម្មករឯមកខាងទៀតក៏ត្រូវបង់នៅគេហៅថាវិភាកទានអានឹងគេហៅណែតម្លៃថែតមសុខភាពដែលមុននេះកម្មកកម្មការនេះរបស់យើងត្រូវបង់ 50% ម្ចាស់រោងចក្របង់ 50% ប៉ុន្តែចាប់ពីឆ្នាំ2018មកម្ចាស់រោងចក្រត្រូវបង់ចំនួនកម្មកទាំងអស់ដែលធ្វើឲ្យកម្មករបស់យើងបានប្រាក់ចំណេញក្នុងរង្វង់8000ទៅ13000រៀលក្នុងមួយខែដល់ឆ្នាំ2019ប្រាក់បៀវត្សសម្រាប់ឆ្នាំ2019នេះម្ចាស់រោងចក្របានប្រឹងប្រែងអស់លទ្ធភាពរបស់ខ្លួនត្រឹមតែ177ដុល្លារសហរដ្ឋអាមេរិកទេវាមិនគ្រប់គ្រាន់តាមចំណូលពលរបស់នយោបាយរដ្ឋមន្ត្រីដែលចង់បាននោះទេរាជរដ្ឋាភិបាលចង់បាននោះទេគឺចង់បានឲ្យប្រាក់បៀវត្សរបស់កម្មករនីរបស់យើងកើនលើសពី180ដុល្លារសហរដ្ឋអាមេរិកដើម្បីឈានឆ្ពោះជាបណ្ដាទៅកាន់240ដុល្លារនៅរយៈពេលមួយនៅក្នុងរយៈពេលមួយ240ឬ250អញ្ចឹងនៅទីនេះរាជរដ្ឋាភិបាលត្រូវលះបង់ប្រមាណ80លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតទៅលើការប៉ះប៉ូវថ្លៃអគ្គិសនីគឺម្ចាស់រោងចក្រដាក់ការទៀមទាថាបើចង់ឲ្យខ្ញុំតម្លើងដល់182ត្រូវតែតម្លាក់ថ្លៃអគ្គិសនី
ហើយដល់ត្រឹមប៉ុណ្ណេះអញ្ចឹងយើងយកមកគុណគូជាមួយគ្នាអាគីសនីរបស់យើងដែលមុននេះត្រូវយកអាប្រាក់នោះមកដើម្បីតបណ្ដាញទៅតាមភូមិភូមិឥឡូវនេះយើងត្រូវកាត់បន្ថយចំនួនប្រាក់នេះដើម្បីរុញយកមកឲ្យបើកម្មកកម្មការនីរបស់យើងតាមរយៈនៃការទម្លាក់ថ្លៃអគិសនីទៅដល់រោងចក្រសហគ្រាសដើម្បីឲ្យរោងចក្រសហគ្រាសទទួលបានផលចំណេញពីការទម្លាក់ថ្លៃអគិសនីដែលវាគេការប្រកួតប្រជែងសម្រាប់ការតេទៀងវិនិយោគទុនផងប៉ុន្តែគោលដៅចុងក្រោយគឺបង្កើនបៀវត្តហើយកម្មកកនោះឯងនេះហើយគឺជាការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលបើតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនគ្រប់ភាគីទាំងអស់បានខិតខំប្រឹងប្រែងសិក្សារួមគ្នាដើម្បីដំឡើងប្រាក់ឈ្នួលជូនកម្មកកកម្មការិនីនៅក្នុងវិស័យឧស្សាហកម្មពោបាធៀបនឹងការចាប់ផ្ដើមនៅឆ្នាំ1997កម្មកកកម្មការិនីទទួលបានប្រាក់ឈ្នួលតែ47ដុល្លារប៉ុណ្ណោះតែបច្ចុប្បន្នប្រាក់ឈ្នួលកាន់ខ្ពស់និងខ្ពស់ជាងបណ្ដាប្រទេសមួយចំនួនសម្ដេចនាយករដ្ឋមន្ត្រីបានរៀបរាប់ថាប្រាក់ឈ្នួលនៅក្នុងវិស័យកាត់ដេរនៅបង់ក្លាដេស67ដុល្លារស្រីលង្កា67ដុល្លារឥណ្ឌា77ដុល្លារដល់143ដុល្លារភូមា108ដុល្លារឥណ្ឌូនេស៊ី106ដុល្លារនិង267ដុល្លារវៀតណាម122ដុល្លារនិង175ដុល្លារឡាវ133ដុល្លារប៉ាគីស្ថាន134ដុល្លារតាមការគ្រោងទុកនៅឆ្នាំ2019កម្ពុជាកើនដល់182ដុល្លារបង់ក្លាដេសកើនដល់195ដុល្លារស្រីលង្កានៅដដែឥណ្ឌាក្នុងចន្លោះ81ដុល្លារដល់150ដុល្លារភូមានៅដដែនៅឥណ្ឌូនេស៊ីកើនដល់106ដុល្លារនិង267ដុល្លារវៀតណាមកើនដល់128ដុល្លារនិង184ដុល្លារជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនបានសង្កត់ធ្ងន់ថាការលើកបង្ហាញពីប្រាក់ឈ្នួលនៅប្រទេសដទៃនេះគឺចង់ឲ្យកម្មករកម្មការិនីមានមូលដ្ឋានក្នុងការពិចារណាពោមិនត្រូវចេះតែទៀមទាដំឡើងប្រាក់ឈ្នួលនោះទេត្រូវមើលពីការប្រកួតប្រជែងការងារជាមួយប្រទេសដទៃផងដែរបើមិនដូច្នោះអាចនឹងឲ្យបាត់បង់រោងចក្រនៅកម្ពុជាសម្ដេចប្រមុខនៃរាជរដ្ឋាភិបាលដែលតែងតែដំកល់ផលប្រយោជន៍ជាធំរុកនេះក៏បានគូររំលឹកថាការសម្រេចដំឡើងប្រាក់ឈ្នួលកម្មករកម្មការិនីដល់182ដុល្លាររាជរដ្ឋាភិបាលត្រូវទម្លាក់ថ្លៃអគិសនីដល់រោងចក្រសហគ្រាសហើយទម្រាំកម្ពុជាមានដូចសពថ្ងៃកម្មកកម្មការិនីមិនត្រូវបំភ្លេចពីការខិតខំរបស់គណបកប្រជាជនកម្ពុជាក្នុងការខិតខំបញ្ចប់សង្គ្រាមនិងនាំមកនូវសន្តិភាពនោះទេយ៉ាងណាក៏ដោយសម្ដេចតេជោហ៊ុនសែននៅតែបន្តអះអាងថាបើមានតែសន្តិភាពមិនមានការអភិវឌ្ឍគឺមិនអាចទៅរួចនោះឡើយពោលសន្តិភាពនិងការអភិវឌ្ឍត្រូវតែផ្សារភ្ជាប់គ្នាដោយមិនអាចខ្វះផ្នែកណាមួយបាននោះឡើយ